បាទសូមអនុញ្ញាតគោរពជំរាបសួរប្រិយមិត្តដាល់តាំងតនិយមតាមដាននៅព័ត៌មានតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីគោរពនិងជាទីមេត្រីបាទសម្រាប់ថ្ងៃនេះផងដែរឆានែលខ្ញុំបានសូមលេខយកនៅអត្ថបទព័ត៌មានមួយទៀតបាទដើម្បីធ្វើការចែករំលែកទៅដល់ប្រិយមិត្តពុកម៉ែបងប្អូនបានទស្សនានិងស្ដាប់ទាំងអស់គ្នា បដាលអត្តបទពោមានមួយនេះដែរមានចំណងជើងថាឯកឧត្តមបិចស្រស់ស្នាសមសមាជិកចាត់ការតាមផ្លូវច្បាប់ចំពោះម្ចាស់កេណនី Facebook i men kh pros tha បាទប្រុសថាយ៉ាងម៉េចទៅប្រិមិត្តបាទប៉ុន្តែស្រ័យចងល់ប្រិមិត្តពួកម៉ងបងប្អូនបាទសូមនំអារម្មណ៍ប្រិមិត្តពួកម៉ងបងប្អូនតាមដានទស្សនាបាទខ្លឹមសារពោមានលំអិតជាមួយខ្លឹមបាទបងប្អូនទាំងអស់ម្ដង បងប្អូននឹងធ្វើការអានអត្ថបទជូនបាទកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងខាងក្រោមដើម្បីទទួលបាននៅព័ត៌មានមកក៏ដូចជាចំណេះដឹងថ្មីៗជាច្រើនទៀតពី Channel ខ្ញុំបាទអាចារ្យដំពេជ្រស្រស់បានបង្ហោះសារនៅលើបណ្ដាញសង្គម Facebook ដោយស្នើឲ្យសមាជិកជួយចាត់ការលើម្ចាស់ករណី Facebook iMenKH ដោយបកគលរូបនេះបានប្រាប់ពាក្យសម្ដីមិនសមរម្យបាទនៅក្នុងករណី Facebook របស់លោកពេជ្រស្រស់បានបង្ហោះសារថា ការសំតោសគឺធ្វើបានតែកំហោះណាដែលមានលក្ខណៈស្រាលនិងទំនិញកំហោះមិនស្ថិតនៅក្នុងក្រមប្រមាទនតែប៉ុណ្ណោះប៉ុន្តែលោកបានកសាងនៅកំហោះធ្ងន់ធ្ងរណាស់សម្រាប់ជំនឿជាតិខ្មែរទូទាំងនគរដូច្នេះសូមសមត្ថកិច្ចចាត់ការតាមប្លោយច្បាប់ដើម្បីកុំឲ្យចំបែកខ្មៅយិនហេញបាទស្រែកអយុធយធចំពោះខ្លួនគាត់26ខែ3 2020បាទ អាចងសម្រាប់អ ઠવા តនេះគឺបាទខ្ញុំបាទក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទ